ai ơi ơi bị bệnh đo ngay chọc sập đo ngay tâm khởi lưu thôi cù nà đấy ơ ngay sọc sọc mà cúp lại cái bao dương mình hả mau bị lục ai đến dây khó nè anh dây mình trâu dây của chết thành dây ra dây khát nâng bà lại cho mọt đồn mình mà mọt đồn mình mà đâu à là mọt đồn mình này dạc ba là đồn nâng bà lại này à đồn nâng bà lại vì là mọt cho mỗi khi nâng đồn người thơ nông thơ này nhá à nốt bánh lại à bốn phà la à phà la đâu ngay bởi phà la đủ xong nhất cho bạc này dây mình chẳng nâng nhà hai dây mình chẳng nâng từ dây ai bị chia chân kì khăn kì sạp ba à kì bông này dây mau người khang dương ấy kì hơi anh ấy kìa hai cầm pia mà cái chân sai mẹ ai đá cái chân sai đó mà này dương mình vô chân kia mà cái dương vô chân mồm mồm thì nhóm mà đấy tao chạy sai mẹ đá thà rang say thằng ai nâng buộc thật đá mà tao chỉ chọc rang thật đạp kia xa mà mắt xó đúng ơi xong của lúc lúc thiên mày sai đâu sai gì đây mình chi đại dương chùm nay chùm nay sai ra đâu mày xăng mày bay mơ có phê xăng có bột đấy xăng chi mà tô được khô sơn à xôn bột xăng này micro chỉ bé kia mà này hay micro màn cam thi vậy บุญกรรมทีไอ้มิกโรบาทสรบุญบุญกรรมทีบุญบุญบุญดอกให้ลูกไอ้มันดอกเสียสั้นชาอะไรเนี่ยแต่ยิ่งดอกเสียยิ่งมันลอยตรงน้ำมั้งลูกฮะโกลกากระดาปะประช่างยิงเธอไม่ดอกเสียลอยคนไอ้สั้นยิ่งดอกเสียมันดอกให้ได้เสียมหาตาของอ้ออ่ะได้ภูมิมุกเตียนุบัวอ้อแล้วสอดได้จะมาเตี้ยนั่งไอ้กึศไหมให้มาเตี้ยนั่งก็มันโยตระดักเกสันนั่งดักเกสันไอ้พลังในตัวเนี้ยกี่น้องอังไงกี่กุบปลายดักนั่งไงน้องโกลกาบอกเยอะนะเจงโฆษณาสั่งครัวเองนะบ่ายจะครัวเองพักจะครัวเองบอดไตบอดเชิงครัวเองก็ยิ่งพักครัวเองยิ่งตัดปูห้องลูกผู้เทียนเจียมินโกงไงจังใส่ติงตัวจะติงซ้อมบริยะใช้มวยจะพิจิตรดะเลอะเลอะเลอะยูยูเก่งครับแต่คนนี้ไงอะไรเจ้าเจ้าปะปนังวิมไอ้เนี่ยไงนาวก็บ้านนะจำเห็นตัวแปรกี่ที่เบอร์กวนทาก็นักปักการอำนาจเนี่ยก่อมปงแทบเธอบาปสกรรมมาจนเยอะไงเฮ้ยเนี่ยเฮ้ยเนี่ยไม่จังฮะเฮ้ยเนี่ยอะไรกูถนัดมันเนี่ยเฮ้ยกูถนัดเฮ้ยมันทาจังไอ้บ่าวบอลใครเนี่ยนั่นแหละไอ้เลยเนี่ยสันมาเนี่ยก็ปุ้งแต่ชื่อกรุธนาในเกทเธอบาปบ้างอ่ะปวดโถอ้ายลูกไก่ลูกไก่ลูกเนี่ยการดำเนินปัญญาอย่างสกามาชวนชมสลับลูกอดตอนสลับเต้ตอนสลับเองนะเว้ยบัวบัวบัวทุ่นน่ะทุ่นเก็บไว้อ่ะมันไว้เต้อางไงได้กี่คุปปะไรคุปไอ้มาเลือดลูกประเทศนั้นมันสั่นมาดูรถรถรถต้องบกชายปงแปะยี่แปะชั่วโมงเนี่ยปกกัดปกกันดูสลับในน้องบกชายเลยบ้านอาชกายนั้นสกรรมจนยังได้อะไรอัดดิไม่ได้อันนี้แกหาท่าอภูตไทยอภูตไทยไปอันนี้โจแหลกกันนะครูทอมมาชิดมาครูนัยโจเลยครูถนัดมาครูนัยปะเพลบอกชกายปุ่งเปียกนี่ให้มาน้อเสียไปจังอะไรสมให้ลึกชกายนี่ชกายบอกพี่นามันดังยิ่งสงสัยแต่ชกายทางการนัดก็ดังเรื่องโยบายไงนะวะโยบายไงแต่เรื่องนั่งไงโยบายซ้อนซ่าได้เรื่องไอ้มาชกายเปียกเรียกไรเพลงไอ้หดฮะหมดยุลหมดยุลได้อะไรนั่งฮะเรื่องไอ้เนี่ยนับไม่พูดไม่คุ้มเรื่องเอาเธอเลยมันเธออับดีเรียนเชี่ยทับใจเอาชกายเปียกเถอะยมนั่งสบายได้เรื่องนั่งลูกเทียนเฮ้ยไอ้เรื่องโยบายไงให้อะไรมาเจอมาเรื่องสมมาสมเชี่ยทับกาคลาดังไปจะเชี่ยบากนี้ลูกเทียนไรถนำแปดครูนไอ้ยังเหมือนตอนมีนลุยที่ไหนถ้าวิกาเยิงมีนตรงจมนายชมถนัดเลือนึงมีอดดังเรื่องกับแล้วแกนั่นในเกี่ยจมนายประมาณก็มาดังเต้สบายจัดนะลูกเทียนสบายจัดนะลุยมีนติดลุยจราเยิงเหมือนดังเต้ปัตย์ไต
គេនៅនៃគេអ្នកដោះស្រាយបាទតែគាត់តែខ្ញុំដឹងមកឃ្លៀពីឃ្លៀទេការគ្រោះថ្នាក់ប្រផ្សេងបើសិនជាងប់សកម្មជនយើងងប់ណាសកម្មជនគណបកយើងប្រឆាំងដែលបាត់បង់ជីវិតបាទបាទបាទជួយមេក្រូហ៎មេក្រូបើសិនជាសកម្មជនយើងស្លាប់គោលការណ៍លោកប្រធានជួយមេក្រូជួយមេក្រូតែគេតាមមឈូអីគឺរឿងរបស់សម័យគជននៅធ្វើការមិនល្អងប់ទៅមិនថាចឹងទេធ្វើអីមេក្រូគឺជួល7000ទេ3000ដល់10000ចុះមែនទេលោកប្រធានមេក្រូ200000ជាងណា200000ដាក់ទៅតវាទៅអាមេក្រូចាស់ចាស់ទៅមិនថាចឹងហ្នឹងហើយហើយចុះគិតមិនដែរថ្លៃសាំងថ្លៃបាយទូទាត់ថ្ងៃហ្នឹងហីមិនសញ្ញេតែខ្លួនឯងទៅចាំរួចរាល់ខ្ញុំមើលសញ្ញេនេះខ្ញុំបើកទូទាត់តាមហ្នឹងឥឡូវខ្ញុំមានទៅជួបខាងករណីដើម្បីបើកលុយទៅជាសានម៉ៅអរគុណលោកប្រធានហ្នឹងហើយអរគុណលោកប្រធានសង្ឃឹមទុកជាមួយលោកប្រធានខ្ញុំធ្វើការបាទរបៀបលោកប្រធានបាទនេះយើងចង់ចោតគេមិញទេចោតរដ្ឋាភិបាលតែសកម្មជនគេធ្វើឃាតបុកឆ្កែសោះហ្នឹងបុកឆ្កែធ្វើម៉េចអានេះរឿងយោបាយហ្នឹងការពិតយើងយោបាយហ៎មិនថាចឹងត្រូវហើយបុកឆ្កែឆ្កែពងពាក់គេទៀតអាគេពងសុកសុកសบายយើងទៅបុកគេបាច់មរុចេតនាបាច់មរុចេតនាធ្វើឲ្យឆ្កែហ្នឹងបាក់មរុចេតនាអអនសម្បត្តិសម្បត្តិអរនេះអារម្មណ៍អារម្មណ៍ហ្នឹងហើយលើតោះបងធានទៅយើងទៅតអីបកៅទេយោចង់ម៉ាសាតិចម៉ាសាម៉ាសាលោកហើយអេចាណាយើងឲ្យពួកសកម្មជនយើងចុះឃោសនាទៅចុះបដាបដាទៅណាធ្វើការឲ្យឲ្យសកម្មលុយលើវាអីទៅវាទាំងអស់ណាពេលវាឆ្នះឆ្នះយើងឆ្នះឆ្នោតពេលណាទុកបានទុកបានដាក់បងប្អូនយើងដាក់បងប្អូនក្រុមគ្រួសារយើងចូលទៅព្រោះវាស្អីបាទយើងប្រាប់គោលការណ៍មើលប្រពន្ធប្រពន្ធប្រពន្ធរបស់ឯងត្រូវធ្វើអីឡើយប្រពន្ធប្រពន្ធប្រពន្ធណាចាបើប្រពន្ធខ្ញុំចង់ឲ្យធ្វើខាងអរិញការចែកសំខាន់គឺកន្លែងលុយបេឡាបេឡាក្រសួងហិរញ្ញវត្ថុហិរញ្ញវត្ថុហ្នឹងពុនខ្ញុំទៅអីណាខ្ញុំ26កែអីណាលោកលោកឯង3រងទៅខាងសួងកសិកម្មអីទៅកូនខ្ញុំអា2 10ឆ្នាំនេះអាសមុកក្រួយណា2 10ឆ្នាំខ្ញុំឲ្យវាធ្វើគ្នាហើយធានទីចាកាកួយអា2 10ឆ្នាំហ្នឹង2 10ឆ្នាំទៅធួតស្អីទៅមើលឯកើតខ្ញុំដាក់ទេស្អែកយើងទេយើងមានគោលការណ៍របស់យើងហើយហើយចាស់ចាស់ដែលអ្នកតស៊ូពីយើងពីណាពីណាមកហ្នឹងណាឲ្យចូលនិវត្តន៍ទាំងអស់ណែអា2 10ឆ្នាំហ្នឹងឲ្យកាន់កុយចូលរវត្តឲ្យបានស៊ី40000 40000ទៅអើអូហាអត់យើងមានគោលការណ៍របស់យើង40000ទេពួកសកម្មជនយើងគណៈប្រជាឆាំងយើងវាឈឺចាស់ហើយ40000រួចទៅ40000មកទៅ40000ឲ្យដល់ឡាយដល់ឡាយទៅដល់ឡាយដល់ឡាយហ្មងយើងដាក់កូនយើងទៅណាហ្នឹងហើយជាចាកាកុយកូនខ្ញុំហ្នឹងហើយប្រពន្ធក្រសួងរដ្ឋធម្មធម៌ហាអឺនៅកូនខ្ញុំមួយទៀតនៅខេត្តផ្សេងអានោះដូចមិន10ឆ្នាំឯងចង់កាន់ក្រសួងការពារជាតិទេអូអានឹងកុំអានមិនតន់ដល់នឹងពេកទេហេយៀបប្រហើយយៀបប្រអប់ប្រហើយទៅយៀបប្រអប់ពីយៀបហើយប៉ុនមនុស្សខ្ចីពេកអាកុំឲ្យគេថាយើងអត់ទេដាក់ឲ្យហើយដាក់ឲ្យទៅហើយកូនបងលោកធានឯងអាយុបានខ្លះវាមានអាមួយនោះវា5 10ដែរ5 10អានឹងឲ្យវាទៅនេះទៅកាន់ហាប់ទៅហាប់ទៅអាកូននោះវា2 2 10នឹងវានេះហើយវាកាន់កុយហើយអញ្ចឹងអាហើយមានអាម៉ានទៀតមានអាអាយុបានទៀតអាមួយទៀតនោះវាបានអាយុវាទៅ3 10កន្លះ3 10កន្លះឲ្យវាចូលនេះទៅក្រសួងធម្មការធម្មការធម្មការនឹងទិញនធោះហ្នឹងអីអើអីអត់ដាក់ខ្លាញ់ណារលួយបានមកហ៎អារលួយបានស៊ីជំនួយខ្លះបានស៊ីជំនួយស៊ីជំនួយហ្នឹងអីស៊ីលួយស៊ីជំនួយអើសុខភាពបានទៅខាប់បាល់ហាតាមប៉ែតប៉ុន្តែអាអ្នកចាក់ឆ្នាំឲ្យម៉ែខ្ញុំខ្ញុំឲ្យរដ្ឋមន្ត្រីក្រសួងសុខាបាលហើយចាក់ឆ្នាំឲ្យម៉ែខ្ញុំថ្ងៃនេះអញ្ចឹងណាអាតែមិនចេះចាក់ថ្ងៃមកណាហ្នឹងហើយណាឲ្យវាឡើងរដ្ឋមន្ត្រីក្រសួងមហាសួងរិញសុខាភិបាលហើយមានកូនមកទៀតរៀបអស់ហ្នឹងខ្ញុំអង្គធ្វើគម្រោងមើលកូនបើកូនបើបើយូរបាន2 10 2 10ឆ្នាំអាហ្នឹងឲ្យកាន់នៅខាងក្រសួងបរិស្ថានហ៎មែន
បាក់ឋានហើយអានោះធ្វើការចំណាប់ទេហេចំណាប់ចំណាប់ទេបើចំណាប់បាក់ឋានមកអូខាងធុនធិនទឹកហ៎អេអាខាងមើមេឃមេមេឃឯងខាងឧតុនិយមអាអឺអានោះសាងើយហ្នឹងឯងងើយមើអានោះសាងដាដាគឺអាឈ្មោះងើយងើយហ្នឹងងើយហ្នឹងហើយវាមើកាត់ឡុងទៅហ្នឹងហើយវាប្រៃត្រៃហ្នឹងមកទៅត្រៃខាងហ្នឹងហ្នឹងហើយអាតាខ្ញុំតាខ្ញុំអាយុ88ប្រធានសភា88 88ធ្វើប្រធានសភាហ្មង88ហើយហ្នឹងអាពីឆ្នាំទៀតងាប់បាត់ហើយកប់ទៅគឺកប់ហើយតែប៉ះពួកយើងរុញហ្នឹងអស់តែអាកូនប្រពន្ធខ្ញុំមកមួយទៀតហ្នឹងនៅតកែវហ្នឹងឃើញហ្នឹងអាពៅគេហ្នឹងតាំង6ឆ្នាំហ្នឹងអាហ្នឹងឲ្យវានេះហ្មងស្អីប្រសងឧស្សាហកម្មរាយធម្មពលយ៉ៃខ្លាំងណាស់ហ្នឹងអេដាក់អីរុញមកកពូលកពូលហ្មងប៉ុន្តែនេះខ្ញុំគិតឲ្យស្រេចហើយអាកូនច្បងខ្ញុំណាណាអាយុ8ដល់ខ្ញុំឲ្យវាកាន់ខាងក្រុងណាខាងក្រុងហ៎ខាងក្រុងខាងក្រុងក៏មិនយ៉ាងដែរទេមិនយ៉ាងខ្លាំងទេខ្លាំងប៉ុន្តែអាកូនខ្ញុំក្នុងពោះអាទឹមកអាទឹមកកើតហ៎ចឹងធ្វើអីខាងមីនម៉ាទៅមីនហ្មងស៊ីម៉ាអត់ទេក្រសួងក្រសួងបុកគ្រឹះបុកគ្រឹះណែនេះបុកគ្រឹះវ៉ាប់ហ៎ពុនណាអស់ហើយហុញពុនណាហ្មងសាច់ខ្លាំងខ្លាំងអស់ខ្លាំងខ្លាំងហើយទៅខ្លាំងខ្លាំងអស់ខ្ញុំមានប្រអប់របស់ខ្ញុំហីប្រអប់ហើយសកម្មជនយើងដែលខំប្រឹងតាំងប្រមាណមកឲ្យចូលនិវត្តដេកស៊ី40000ទៅសំខាន់ណាស់ដូចយើងប្រាប់ចឹងយើងបោកឲ្យតែកម្លាំងពួកវាឲ្យវាលក់ដោអស់កាលណាវាបានហើយមកអំណាចបានមកយើងហើយយើងដាក់តែក្រុមគ្រួសារយើងទៅគ្រួសារនឹងបានហើយរួចហើយនឹងសម្រាប់នោះទៅពួកនោះវាចូលអាត្រេតអស់ហើយនិវត្តអស់ហើយគណៈបកកណ្ណាជារងថ្ងៃគេមើលគេរុញមុនរុញគេមើលសកម្មជនគេនេះគេមានតម្រេះគេមានសញ្ញាបត្រត្រឹមត្រូវយើងបាច់យកសញ្ញាបត្រទេដាក់តែប៉ះពួកយើងទៅដូចកូនបងធានឯងអាម៉ានអាម៉ានសាមមិញអាម៉ាន7ឆ្នាំមិញមិញ7 10អេអា5 10អា5 10រុញទៅណាមិញស្លាក្រុងស្លាក្រុងមិញ10អានោះអានោះស្លាក្រុងស្លាក្រុងខ្ញុំមកកោពួកតែបាត់3ខែនេះអូយឯងពិចារណាអានេះញើពុនដាបងអាអូឯងមានមកគ្រប់នឹងឲ្យលាយបងអាតោះយើងតើយើងឲ្យសកម្មជនយើងធ្វើការណាយើងចូលក្រៅខេត្តអានេះយើងមិនគ្រាន់តែគិតសិនទេណាត្រៀមប៉ុន្តែយើងមានកឡោនរបស់យើងស្រាប់ហើយកឡោនយើងចូលក្រៅខេត្តទៅចូលហ្នឹងហើយ